អ្វីដែលយើងរងចាំអស់រយៈកាលរាប់រយពាន់លានឆ្នាំមកនេះពេលនេះយើងជិតធ្វើវាបានសម្រេចហើយហោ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 ពេលណាយើងស្លវាបានសម្រេចយើងនឹងគ្រប់គ្រងពិភពលោកនេះទាំងមូលហោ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 ហើយដូចជាស្ទើអីមួយយ៉ាងអូស្ទើពហុយើងទៅដើររកពហុមកបងសិនពេលណាយើងដើររកពហុបានហើយពេលនោះអសុទ្ធបំផ្លាញពិភពលោករបស់យើងឡាយជាការពិតហើយ Okay, let's go. យើងមិនឲ្យក្តីប្រាថ្នារបស់យាយធ្មប់ឯងក្លាយទៅជាការពិតបាននោះទេយើងនឹងបំផ្លាញវាចោលតិចទីអស់ទៅទីបំផុតនៃប្រាថ្នារបស់យាយធ្មប់ឯងត្រូវបានរលាយខ្សោយនៅក្រោមស្នាដៃរបស់យើងហើយ ឯងគឺជានរណាគេឯងក៏ប្រហើនម្ល៉េះហ៊ានមកបំផ្លាញឱសថទឹករបស់យើងដែលយើងខំបង់គ្រឿងអស់រយៈកាលរាប់រយពាន់លានឆ្នាំមកហើយមកត្រូវឯងបំផ្លាញ ខ្ញុំគឺជាទេពធីតាគុជលៀស ប្រហើនព្រឹមតែជាទេពធីតាគុជលៀសកំពេចកំពុកតែប៉ុណ្ណោះហ៊ានមកបំផ្លាញឱសថទឹករបស់យើងផងអី នឹងហើយខ្ញុំគឺជាទេពធីតាគុជលៀសកំពេចកំពប់មែនប៉ុន្តែខ្ញុំមានសមត្ថភាពអាចបំផ្លាញឱសថជ័យធ្មប់ឯងបានចាត់ទុកថាខ្ញុំខ្លាំងតន់តាហើយ ល្អយើងនឹងធ្វើឲ្យឯងស្គាល់ថាអ្វីទៅជាការឈឺចាប់រស់ដូចស្លាប់យើងនឹងដាក់បណ្ដាសាឯងឲ្យឯងនេះជាប់ក្នុងសម្បករបស់ឯងជារៀងរហូតមិនអាចបើកចេញមកក្រៅបាននោះទេហឺ យាយមុខចង្រៃយោឆាប់ដោះបណ្ដាសារបស់ឯងចេញពីខ្លួនរបស់យើងភ្លាម ឯងចង់ដោះបណ្ដាសារបស់យើងចេញលុះត្រាតែឯងយកចាប់កាប់របស់យើងទៅបើកទើបអាចបើកចេញបានប៉ុន្តែគ្មានផ្លូវទេវើយគ្មាននរណាអាចយកចាប់កាប់របស់យើងបាននោះទេព្រោះអីគឺជាចាប់វេទមន្តវាស្ដាប់តែបញ្ជារបស់យើងតែម្នាក់តែប៉ុណ្ណោះ យាយធ្មប់ថោកទាប ប្រហើនហ៊ានជេរយើងផងអីនេះណែ អាងោលអើយអើយអាតងោលកូនពូជហើយម៉ាម៉ាបានឯងយាងចេញទៅដើររកស៊ីវើយថ្ងៃត្រង់ចាំងគូតអីវើយ បាទបុតទៅឥឡូវឲ្យប្រាប់បៃតាបុតសូមថ្វាយបង្គំព្រះមេដាព្រះបិតាជាទីគោរពដល់ពងពោះរបស់បុត នឹងហើយបុតបៃតាចង់ប្រាប់បុតថារាល់ថ្ងៃនេះយើងស៊ីតែអំបិលទេវើយពេលខ្លះព្រោះតែអំបិលស៊ីមិនបានទៀត មែនហើយបៃតាគ្រូសាយើងស៊ីតែអំបិលទេប៉ុន្តែកុំមើលក្បាលពោះម្នាក់ម្នាក់ដូចហ៊ីងអញ្ចឹងបុតសុំខ្តាចហើយ មែនហើយបុតគ្រូសាយើងស៊ីតែអំបិលទេក្បាលពោះប៉ុណ្ណឹងទៅហើយចោះតម្រាំតែយើងមានអីស៊ីដូចគេទៀតមិនដឹងក្បាលពោះទៅជាយ៉ាងណាបៃតាច្មៃមិនចេញទេបុតអើយ មែនហើយបៃតានេះគឺជាព្រំលិខិតកំណត់ឲ្យគ្រួសាររបស់យើងត្រូវតែដុសក្បាលពោះទាំងអស់គ្នាណាបៃតា តែបៃតាគិតថាមិនមែនជាព្រំលិខិតទេមកពីយើងស៊ីមិនចេះគិតហើយមកដុសក្បាលពោះចំពេលក្រអញ្ចឹងណាគេថាយើងនឹងកាត់ទាយទឹកទៀតមិនជ្រួល នឹងឲ្យប្រាប់បៃតាអញ្ចឹងបុតសំលៀបព្រះមេតាព្រះបៃតាទៅចេញដើររកស៊ីរាវលៀសមួយរយៈពេលធំហើយមិនដឹងថាពេលណាបុតធ្វើការយើងមកព្រះនគរខ្ទមកំសត់របស់យើងវិញ វយហឹមមកពូជមានដងសិល្បៈទាំងអស់គ្នា តែព្រំលិខិតកំណត់ឲ្យទៅរាវលៀសធ្វើមិនទេបណ្ដោយតាមនឹងទៅចោះ មែនហើយឲ្យវា តោះម៉ែវាគិតរកអូសរែងបន្តិចអីកូនតបាត់អីខានអូសរែងយូរអីធ្លាក់ល្វែលអស់ហើយ ហឹមដឹងស្អីឯងនេះអៀន អើយ អាម៉េចឯងឲ្យវាងាប់អីហួសហ្នឹង អើយលេងជើងងន់ងន់ម៉េះម៉ែវាឡើងចាហាវមួយជើងឡើងចង់បាច់ចកេះប្រូ ឲ្យខ្ញុំសុំតបផងឲ្យវាខ្ញុំអៀនពេក ហឹមម៉ែវាឯងលេងអៀនតែបែបបែបនេះបាក់ចកេះប្រូមេងាប់ហើយជាតិនេះមើលទៅប្រហែលជាមិនហួសហេយ៉ាង តោះអញ្ចឹងឲ្យវាតន់ភ្លឺ អូខេម៉ែវា